អរុនសួស្តីបងប្អូនទាំងអស់គ្នាចាផឹកនេះគឺរៀបចំឲ្យអស់ហើយបងប្អូននេះចាប្តីខ្ញុំបានវាលាបហើយអស់ហើយមិនថាស្អាតមិន100%គ្រាន់ថាបានប៉ុណ្ណឹងគ្រាន់បើជាងយើងអត់បានធ្វើអីសោះហើយនេះគឺខ្ញុំបានបោះជូតទូបោះជូតទ្វារអីចឹងទៅដោះលាងកង្ហាអីម៉ាស៊ីនចែកអីដែរបងអូនចានិយាយរួមទៅយើងរៀបចំឲ្យស្អាតតែម្ដងហើយឃើញថាអាចទទួលយកបានព្រោះអីយើងដាក់សម្រាប់កូនង៉ែតចឹងខ្លាចអត់មានផាសុកភាពចឹងណាសកម្មភាពនេះឃើញតែប៉ុណ្្នឹងឯងបងអូនតែហត់ណាស់ព្រោះអីហើវ៉ាន់ចេញចូលច្រើនមែនតើព្រោះវ៉ាន់ក្នុងកន្ទប់ហ្នឹងគឺច្រើនអានេះខ្ញុំបានបង្ហាញទូទូឲ្យបងអូនទេតែយើងហើយបានមកកន្ទប់នឹងហើយចាថ្ងៃនេះពេលល្ងាចគឺខ្ញុំដាក់រៀបចំមកកន្ទប់ផ្សេងមួយទៀតហើយនិយាយរំទៅចូលឆ្នាំប្រហែលថ្ងៃនេះគឺរៀបចំផ្ទះហ្មងព្រោះមកទៅហឹងដៃពីអ្នកប្តីប្រពន្ធចារៀងអស់ខ្យល់ដែរហ្នឹងណាចាចាឥឡូវនេះរៀបចំឲ្យអស់ហើយបងអូនដែរចាហើយខ្ញុំក៏មិនបានរើពុកឬខ្នាក់ឲ្យមកដេកនឹងតែម្ដងចាឃើញកន្លែងស្អាតបានទេចាអូមកដេកលក់ស្រួលណាចាហើយកន្ទប់មួយទៀតនោះគឺរៀបចំថ្មី គឺសម្រាប់ឲ្យបងប្អូនម៉ែឪគាត់មកអញ្ចឹងពេលយើងសម្រាប់បានកូនថ្ងៃនឹងអត់តមកដល់អញ្ចឹងអត់តបានរៀបទេ។